អូនសម្រាប់វីដេអូនេះគឺខ្ញុំសូមធ្វើការឆ្លើយតបជាមួយនឹងបងឈ្មោះអីគេទេខ្ញុំសូមអត់អានឈ្មោះគាត់ទេដោយសារខ្លាចអានខុសគាត់បានសួរនៅក្នុង comment YouTube របស់ខ្ញុំថាគាត់ទៅធ្វើតាមខ្ញុំហើយតែកន្លែងទិញហ្នឹងវាអត់ឲ្យខ្ញុំបានឆ្លើយតបវិញថាឥឡូវវាអាប់ដេតថ្មីអញ្ចឹងចាំខ្ញុំធ្វើវីដេអូបង្ហាញមួយទៀតអូខេអរគុណបងសម្រាប់ការសួរនៅសំណួរមួយនេះបើបងអត់សួរក៏អត់បានចេញវីដេអូនេះដែរអូខេអញ្ចឹងខ្ញុំទៅបង្ហាញពីរបៀបធ្វើថាត្រូវធ្វើម៉េចដោយសារតែវាមានការអាប់ដេតថ្មីមែនព្រោះនៅពេលដែលយើងធ្វើទៅត្រូវការបច្ចេកទេសបន្តិចបន្តួចអូខេឥឡូវខ្ញុំមាន3ចំណុចទី1បងប្អូនត្រូវប្រើ Thumbnail ដើម្បីយើងខ្ចីដៃ Coursera នេះចុះឈ្មោះដើម្បីយក Gemini Pro 3 ខែហ្នឹងយូរដែរណា3ខែមិនមែនតិចទេណាអូខេអញ្ចឹងបន្តមកបងប្អូនត្រូវការប្រើ Thumbnail មួយឥឡូវខ្ញុំមាន Thumbnail នេះស្រាប់ហើយបងប្អូនប្រើ Thumbnail ទៅបន្តមកខ្ញុំ copy ហើយ link ទី2គឺខ្ញុំត្រូវយក Coursera 7ថ្ងៃនេះបើយើងដាក់អញ្ចឹងបើសិនជាយើងដាក់អញ្ចឹងសមអញ្ចឹងណាអូខេចាំមក1 2 3ឆ្លងកាត់ឲ្យមួយនេះហើយមកមួយនេះបានត្រូវអូខេអញ្ចឹងបងប្អូនចុចអា Coursera 7ថ្ងៃនេះមកដោយសារតែវាមាន free 7ថ្ងៃអូខេបន្តមកនៅពេលដែលយើងបានThumbnail copy ហើយបងប្អូនចុច join for free នេះមកអញ្ចឹងខ្ញុំមកស្ដាំខ្ញុំយកអានេះមកហើយខ្ញុំចុច continue យើងគាត់តែយើងប្រើ Thumbnail ដើម្បីខ្ចីដៃ Thumbnail យកមកស្នើជំនួយ Gemini Pro ដោយសារឥឡូវនេះវាអាប់ដេតថ្មីត្រង់ថានៅពេលដែលយើងចុះឈ្មោះហើយយើង verify ជាមួយនឹង Gemini Pro វាទាមទារផ្ញើlink verify នៅក្នុងកន្លែង Thumbnail នេះពីមុនអត់ទេហើយវីដេអូខ្ញុំមុនបងប្អូនចូលមកមើលទៅហើយវីដេអូមួយទៀតគឺមួយនេះបងប្អូនគឺអត់មានត្រូវការ verify ទេអូខេដល់ពេលឥឡូវនេះវាទាមទារឲ្យយើង verify ឥឡូវខ្ញុំដាក់ឈ្មោះមកបងប្អូនដាក់ឈ្មោះមិនដាក់ទៅអត់អីទេកន្លែងនេះវាអត់ប្រកាន់ទេកន្លែងនេះខ្ញុំដាក់ passwordអូខេខ្ញុំ join for free មកមែនតើ Coursera គឺល្អបងប្អូនអាចមានពេលវេលាចូលរៀនទៅវាមេរៀនល្អមែនតើនៅក្នុងហ្នឹងហ្នឹងហើយបន្តមកយើងចុះឈ្មោះបានហើយប៉ុន្តែជំហានបន្ទាប់គឺយើងត្រូវចូលទៅ subscribe ដើម្បីអាចប្រើប្រាស់បាន plus និយាយទៅយើងចុះឈ្មោះ plus ក្នុងការប្រើប្រាស់ណាអូខេអញ្ចឹងមកដល់កន្លែងនេះបងប្អូនត្រូវធ្វើម៉េចទៀតដើម្បីអាចបាន link 7ថ្ងៃអញ្ចឹងបងប្អូនចុច exit កន្លែងនេះមកចុចកន្លែងនេះវានឹងចេញកន្លែងនេះវាដាក់ឲ្យយើង start 7 day free trial នេះអញ្ចឹងបងប្អូនចុចកន្លែងនេះដើម្បីយើងបំពេញប្រទេសហើយនឹងការជាទូទៅខ្ញុំភ្ញៀវបរទេសជនជាតិបរទេសខ្លះគាត់ឆាតមកខ្ញុំគាត់ដាក់នៅប្រទេសគាត់ដូចជាប្រទេសអីផ្សេងពេលរូអីគឺដាក់ bin នឹងក៏ឲ្យទេប៉ុន្តែប្រទេសកម្ពុជាខ្ញុំឲ្យដូរមកដាក់ប្រទេសយើងគឺវាឲ្យធម្មតាអញ្ចឹងបងប្អូនរើស Cambodia ប្រទេសយើងមកអញ្ចឹងខ្ញុំប្រើកាតមួយនេះអានេះ bin ខ្ញុំ generate ទៅណាបងប្អូនចាំខ្ញុំតម្លាក់ bin ឲ្យបងប្អូនយកទៅ generate ខ្លួនឯងបងប្អូនកុំព្យាយាមប្រើកាតដូចគ្នាណាយូរទៅវានឹង spam អូខេអញ្ចឹងបន្ទាប់មកបងប្អូនគាត់ចុច start free trial នៅខាងក្រោមនេះមកអត់មានអីបំពេញច្រើនទេជានៅពេលដែលចុចទៅវានឹង processing ទៅហើយបងប្អូនរងចាំបន្តិចនៅពេលដែលវា processing ចប់ហើយយើងនឹងបាន Coursera Plus ហើយនេះវាដាក់ថា Plus Coursera Plus subscription អូខេឥឡូវនេះ$0រយៈពេល7ថ្ងៃអូខេបងប្អូនឥឡូវបានសម្រេចហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតកន្លែងនេះគឺយើងបាន Coursera Plus ហើយនេះវាដាក់ថា Plus ឲ្យយើងបងប្អូនមើលវាដាក់ថា Plus អញ្ចឹងយើងនឹងទទួលបានហើយអូខេអីដែលយើងត្រូវធ្វើបន្តទៀតបងប្អូនខ្វែងនឹងចោលទៅយើងគាត់ឲ្យចុះឈ្មោះហើយអញ្ចឹងយើងចូលមក link ទី3គឺ Coursera នេះឯង
cái này ní cứ chia cái này để dân cho từ random do chơi này pro bay khai nè ok bông phôn chẳng mong mơ cái này ní vì đã thay enroll include with Coursera plus chẳng cái này ní hết chia cái này để dân trai cho từ claim gió chơi này pro bay khai nè chẳng một phôn trạch là enroll này nó nè trên tới viên là ngon dân cho từ tầm po thay mùi tiết ok trong một bộ mà đo cái này ní một bộ cho ai commit to complete this current chẳng start đã khởi này máu cho đồng trăm tịch tới viên nâng ở tận cài ok trong mà đo cái này ní một bộ cho get start này máu trong mà đo cái này ní ai để dân trời gió cứ module TP này máu hay một bọn cho giờ đi đầm bàn tay cho giờ này sân tới đầm bây giờ ở complete cho môi nâng ở step bỏ kê một bọn cho step nó cái trong mặt đo cái này nếu một bọn cho yes yes hay cái này nếu một bọn đã cho hỏi đã tới chẳng một con chơi submit một đầu tiếp chẳng mà đòn ấy cái đã tham rồi phía rồi hay chẳng ai để dương trai thơ và top tiết một con chơi lịch ai thăm này máu vì mình cho rằng tận can tích một con chẳng nhìn thua tam kê tam step mùi tới chẳng mà đo cái này đấy một con còn này cho create hay vì năng miền ở verify cho mỗi năng human cái chẳng cho select cái này năng nó chẳng này đấy việc ao dân rất hay dân rất năng nó chẳng giờ phải làm còng cái tập năng bọn chuyện verify nó chạy lán chạy reason một phần chạy reason verifycation email chẳng cái này ham đại khan là về đại dương của bông thua ham khoai tiền nâng chào bữa sau này khoai một bộ nâng bạch ở tầng on này này chẳng một bọn trực khang lớn này máu là về đại việt nhà máu chẳng một bọn trực confirm nâng email address bỏ dường chẳng một bọn nâng chăn data verify cứ đăng tờ bàn này ở bàn nhà đến chẳng một bọn back to Coursera này máu khoai như này sao mà vì sử dụng đa vậy trong đó đo cái này ní bông phôn chơi cái này resum ní chẳng là ní việc đa cho nên phải bông phôn khoai với sao tới rồi dân việc nói phò phóng chẳng mà đo cái này ní bông phôn trời thua viên mà đòn tiệt máu mô tô sai khó chúng hỏi một bộ trời verify sẽ get làn nó trong viên nuông từ một cái chẳng bớt sang này cả này vi tranh trẻ bông phồng vi tranh bạn đấy ở đây tế bông phồng cùng cái thà ô thua bán ở đến cái này nó nơi miền chờ lọ để anh thua bàn chân cùng khoai vi chào bông phồng khoai cái này đi chào sân máu anh ấy có dừng khoai chào đấy hay dừng khoai về chào o máu anh ấy có dừng khoai chào này trong một bọn bạc thẹp mấy một bọn cho màu một đòn tiền máu chẳng như do cô thu khởi nên mà đòn chật do cái này nâng xa thay máu chẳng cái này ní anh nâng pi bê tông từ dừng ai bàn linh nâng rồi xa lấy ní riêng của bạn tích nhiều mặt vô tha vì hai đấy về rất tăng dần chẳng đang thấy dân su cho mùi bàn nọ chẳng cái này này bọn bọn chơi đi sầm mà đòn tiền máu hay cái này này chơi tam vía tới việc ở dân chơi nâng tay hay cái này này dân bẹp màu vánh dân do cái này đi đâm vậy chẳng cái đấy dân cùng khoa ấy bả dân ao viêm pin hai sân tới chấm
ចឹងឃើញប៉ុណ្ណឹងហើយបងប្អូនចុចខ្វែងចោលហើយ scroll មកក្រោមយើងធ្វើវាម្ដងទៀតជួនកាលម្ដងទៅពីរដងអត់ទាន់បានទេបងប្អូនធ្វើ3 4ដងបានវាចាញ់លីងឲ្យវាធ្វើទុកយើងអញ្ចឹងនេះបងប្អូនឃើញនៅតែមានបញ្ហាអញ្ចឹងយើងចូលទៅធ្វើទៀតយើងចុចអីផ្សេងសិនទៅបាទមក complete នេះមកអានេះក៏ដូចគ្នាយើងចុចអីផ្សេងវាគ្រីសចោលអស់សិនទៅដោយសារយើងអត់មានបច្ចេកទេសឲ្យក្រៅពីហ្នឹងទេខ្ញុំមិនដឹងថាវាមកពីហេតុអីទេតែគ្រាន់តែថាយើងអាចធ្វើវិធីសាស្ត្រដូចខ្ញុំនេះបានយើងចូលវាទៅ3 4ដងទៅវាទាមទារ3 4ដងទៅអាចចូល link បានអញ្ចឹងខ្ញុំចុចទៅ redeem ម្ដងទៀតមកចឹងមកដល់កន្លែងនេះបងប្អូនចុចគ្រីសវាទៀតមកគេចុច I am not a robot អូខេអញ្ចឹងបងប្អូនចុច reland ម្ដងទៀតមកនេះបើកាន់ដៃចាញ់ចាស់គឺបានហើយបងប្អូនឃើញអត់យើងទោះតែ2 3ដងជួនកាលទៅ4ទៅ5ដងទៅយើងទៅគេបោះ link ឲ្យយើងអញ្ចឹងបងប្អូនគាត់តែ copy link ហ្នឹងមកដោយសារតែយើងនៅក្នុងនេះអត់មាន account Gemini Pro អត់ Gemini ទេ account Google អញ្ចឹងខ្ញុំត្រូវ copy link នេះដូចខ្ញុំនិយាយអញ្ចឹងយើងខ្ចីដៃ Gemini អញ្ចឹងខ្ញុំសាកចូលទៅកន្លែងផ្សេងដើម្បី subscribe ទៅអានេះខ្ញុំនឹងបង្ហាញបងប្អូនពីដើមដល់ចប់បងធ្វើដោយសារតែ account នេះដូចជាខ្ញុំដាច់ Gemini Pro 12ខែបាត់ហើយអញ្ចឹងខ្ញុំចង់យកវាមកធ្វើជា Gemini Pro ម្ដងទៀតប៉ុន្តែយកប្រភេទ3ខែអញ្ចឹងខ្ញុំផាស link មិញមកអូខេបងប្អូនអញ្ចឹងនៅពេលដែលយើងផាសមកគឺទទួលបានបែបនេះអញ្ចឹងខ្ញុំត្រូវទៅ download VPN UK មកសិនព្រោះដោយសារតែយើងប្រើជាមួយនឹង UK យើងប្រើជាមួយនឹង PaySafeCard អញ្ចឹងយើងត្រូវតែប្រើ VPN UK បងប្អូនខ្ញុំបញ្ជាក់ account ណាឲ្យតែប្រភេទ account Gmail ដែលអត់មាន Pro ទោះបីធ្លាប់ដាច់ Pro ឬក៏អត់ support ជាមួយនឹង Pro 12ខែក៏យើងអាចប្រើជាមួយនឹង link ដើម្បី verify បានដែរអត់ប្រកាន់ account ទេខ្ញុំតេស្តរួចអស់ហើយខ្ញុំដាក់ UK VPN ខ្ញុំយក alert នេះមកបងប្អូន alert នេះវាដើរស្រួលគេ download បានហើយអញ្ចឹងយើងចូលទៅបើកវាបងប្អូនខ្វែងចោលទៅខ្ញុំចូលទៅបើកUK នេះមកគេអញ្ចឹងឥឡូវវាចាប់បានហើយបងប្អូនចុច reload វាមកតើយើងបើក VPN ទៅ UK ទៅយើងអាចទទួលបានមុខងារ PaySafeCard បានព្រោះ PaySafeCard យើងអាច subscribe បានច្រើន account មែនតើយើងចុច start try all នេះមកអូខេបងប្អូនដល់សារវាជាប់ជាមួយនឹង Mastercard ចាំមើលខ្ញុំសាក subscribe មកវាឲ្យអត់អូខេបានតើចំបងប្អូនមកប្រានេះក៏បានដែរជាមួយនឹង Mastercard នេះក៏វាធនាគារដែរតែសារខ្ញុំជាប់12ខែចាអញ្ចឹងទៅខ្ញុំអត់តលុបចេញអញ្ចឹងវានៅបានណាអូខេចំបងប្អូនចុច go to Gemini នេះមក
khẽរួចរាល់អញ្ចឹងបងប្អូននឹងទទួលបាន Gemini Pro ចំនួន3ខែគឺរួចរាល់ហើយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនបាយបាយជម្រាបលា